យើងដឹងហើយថាដើម្បីអាចធ្វើការលក់ផលិតផលឬក៏សេវាកម្មមួយទៅបាននេះគឺយើងត្រូវធ្វើការផ្សព្វផ្សាយហើយចំពោះការផ្សព្វផ្សាយទាំងអស់នោះយើងអាចធ្វើដូចជានៅលើ social media បាទនៅលើបណ្ដាញសង្គមផ្សេងៗឬក៏តាមបែបប្រពៃណីដូចជាកាតបានឬក៏ leaflet ផ្សេងៗផងដែរប៉ុន្តែចំណុចមួយបាទដែលយើងត្រូវធ្វើការត្រឡប់មកវិញពាក់ព័ន្ធជាមួយនឹងការផ្សព្វផ្សាយនៅលើ social media ក្តីបាទនៅលើបណ្ដាញសង្គមផ្សេងៗក្តីចំណុចមួយដែលខ្ញុំតែងតែសង្កេតឃើញនោះការដែលយើងផ្សព្វផ្សាយដោយយើងថតឬក៏លួចថតអតិថិជនរួចហើយយកមកធ្វើការផ្សព្វផ្សាយដោយពេលខ្លះនៅពេលដែលអតិថិជនមកដល់នេះនៅពេលដែលគាត់អញ្ជើញមកដល់រួចហើយយើងថតរូបគាត់ក្រឹបឬក៏ពេលខ្លះនៅពេលដែលគាត់កក់ប្រាក់ភ្លាមនេះយើងថតរូបគាត់យើងថតកុងត្រាយើងថតចំនួនទឹកលុយនោះយើងយកទៅធ្វើការផ្សព្វផ្សាយសួរថាតើយើងធ្វើរបៀបហ្នឹងត្រឹមត្រូវដែរឬទេវាជារឿងមួយដ៏ល្អហើយដែលយើងចង់បង្ហាញគេថាយើងចង់ប្រាប់ថាផលិតផលឬក៏សេវាកម្មរបស់យើងមានអ្នកទិញច្រើនមានអតិថិជនដែលបានចូលមកទិញបាទប្រសិនបើអតិថិជននោះគាត់បានអនុញ្ញាតឲ្យយើងធ្វើការផ្សព្វផ្សាយយកទៅបង្ហោះនៅលើ social media ផុសនៅលើ Facebook នៅលើ YouTube នៅលើផ្សេងផ្សេងហើយគាត់បានអនុញ្ញាតឲ្យយើងវាជារឿងល្អដើម្បីជួយប្រម៉ូតផលិតផលឬក៏សេវាកម្មរបស់យើងប៉ុន្តែប្រសិនបើគាត់មិនបានអនុញ្ញាតរួចហើយយើងបានថតរូបគាត់រួចហើយយើងផ្លេចខ្លួនហើយយើងក៏ផុសទៅដោយយើងមិនបានគិតអំពីផលប៉ះពាល់ថាតើមានផលប៉ះពាល់អីខ្លះនៅពេលដែលយើងធ្វើរបៀបនឹងហើយយើងអាចបានសុំការអនុញ្ញាតអំពីពួកគាត់ចំណុចមួយដែលខ្ញុំមើលឃើញនោះគឺពាក់ព័ន្ធជាមួយនឹងកិច្ចការងារសម្ងាត់ពីព្រោះក្នុងនាមយើងជាអ្នកលក់មិនមែនត្រឹមតែយើងលក់ផលិតផលឬក៏យើងលក់សេវាកម្មតែម្យ៉ាងនោះទេប៉ុន្តែអ្វីដែលយើងត្រូវជួយគាត់នោះគឺការរក្សានៅការសម្ងាត់ការរក្សានៅព័ត៌មានផ្ទាល់ខ្លួនរបស់ពួកគាត់ពិសេសនៅពេលដែលគាត់មកដល់កន្លែងយើងឬក៏ពួកគាត់មកទិញផលិតផលឬក៏សេវាកម្មរបស់យើងនេះគឺយើងត្រូវជួយគាត់នៅក្នុងការថែរក្សាការសម្ងាត់អញ្ចឹងការដែលយើងយកព័ត៌មានផ្ទាល់ខ្លួនរបស់គាត់យករូបភាពរបស់គាត់ទៅផុសយកពេលដែលគាត់ធ្វើការបង់ប្រាក់ធ្វើការកក់ប្រាក់ផ្សេងៗទៅផុសដោយមិនគាត់មិនបានអនុញ្ញាតនេះសួរថានៅពេលដែលគាត់មើលឃើញបាទពីព្រោះនៅក្នុងបណ្ដាញសង្គមយើងមើលឃើញថាជាមានកន្លែងដែលទូលំទូលាយច្រើនណាស់អញ្ចឹងថ្ងៃណាមួយគាត់នឹងមើលឃើញអញ្ចឹងពេលខ្លះគាត់អាចភ្ញាក់វ៉ាវហើយអ្នកណាលួចថតរូបគាត់ហើយយកទៅផុសតាំងពីពេលណាដោយគាត់អាចដឹងខ្លួនបាទអញ្ចឹងនេះគឺជារឿងមួយពីព្រោះនៅពេលដែលគាត់មកទិញផលិតផលឬក៏សេវាកម្មរបស់យើងពេលខ្លះគាត់ចង់រក្សាព័ត៌មានសម្ងាត់របស់គាត់គាត់អត់ចង់ឲ្យមិត្តភ័ក្ដិស្គាល់គាត់អត់ចង់ឲ្យបងប្អូនដឹងគាត់អត់ចង់ឲ្យមនុស្សជុំវិញខ្លួនរបស់គាត់នឹងដឹងថាគាត់ទិញផលិតផលឬក៏សេវាកម្មឬក៏គាត់ប្រើប្រាស់ផលិតផលឬក៏សេវាកម្មរបស់យើងគាត់អត់ចង់ឲ្យគេដឹងទេអញ្ចឹងគឺគាត់ចង់រក្សានៅការសម្ងាត់អញ្ចឹងក្នុងនាមយើងជាអ្នកលក់គឺយើងត្រូវជួយកន្លែងហ្នឹងប្រសិនបើយើងសុំគាត់អនុញ្ញាតគាត់ដើម្បីឲ្យគាត់ដែលគាត់ធ្លាប់បានប្រើប្រាស់ផលិតផលឬក៏សេវាកម្មរបស់យើងបានប្រសិទ្ធភាពល្អហើយហើយសូមអនុញ្ញាតគាត់ដើម្បីធ្វើការផ្សព្វផ្សាយដើម្បីជំរុញទៅដល់ការលក់ឬក៏ធ្វើឲ្យអ្នកដទៃគេមានការជឿជាក់មកលើយើងនឹងគឺជារឿងមួយល្អបាទដែលយើងគួរតែផ្សព្វផ្សាយរបៀបហ្នឹងពីព្រោះអីអតិថិជនគាត់បានអនុញ្ញាតហើយយើងបានសូមអនុញ្ញាតពីគាត់ហើយបាទចំណុចទី2ពេលខ្លះខ្ញុំតែងតែសង្កេតមើលឃើញនៅពេលដែលអតិថិជនធ្វើការបង់ប្រាក់នៅពេលដែលអតិថិជនធ្វើការកក់ប្រាក់រួចហើយយើងសាប់តែថតយកលុយកុងត្រាហើយនឹងរੂគាត់ហើយយើងយកមកធ្វើការផ្សព្វផ្សាយទៅដើម្បីប្រម៉ូតអញ្ចឹងការដែលយើងធ្វើរបៀបហ្នឹងវាពាក់ព័ន្ធជាមួយនឹងសុវត្ថិភាពផ្ទាល់ខ្លួនរបស់ពួកគាត់ពីព្រោះពេលខ្លះយើងយកលុយរាប់ម៉ឺនយើងយកទៅបង្ហោះនៅលើ social media នេះវាជារឿងមួយដ៏ល្អដែលប្រាប់ថាផលិតផលរបស់យើងនេះយើងមានគេទិញច្រើនបាទយើងមានតម្លៃថ្លៃហើយយើងទទួលបានលុយច្រើនប៉ុន្តែយើងត្រូវគិតទៅដល់សុវត្ថិភាពថាតើការធ្វើដំណើររបស់ពួកគាត់ការរស់នៅរបស់ពួកគាត់យ៉ាងម៉េចខ្លះដែរការដែលខ្ញុំនិយាយបែបនេះមិនមែននិយាយអំពីអសន្តិសុខនោះទេប៉ុន្តែយើងត្រូវគិតទៅដល់សុវត្ថិភាពជាចម្បងសុវត្ថិភាពជាចម្បងអញ្ចឹងយើងជួយថែរក្សាការសម្ងាត់របស់គាត់
យើងជួយឲ្យពួកគាត់មានសុវត្ថិភាពសុវត្ថិភាពមិនមែនត្រឹមតែសុវត្ថិភាពនៅក្នុងការរស់នៅគឺសុវត្ថិភាពផ្លូវចិត្តសន្តិភាពនៅក្នុងផ្លូវចិត្តថានៅពេលដែលគាត់ចាយលុយទៅហើយនេះគាត់មានភាពស្ងប់គាត់អត់ភ័យគាត់អត់បារម្ភអីផ្សេងផ្សេងទៀតបាទចំណុចទី3ថាតើនៅពេលដែលយើងយករូបភាពអតិថិជនទៅបង្ហោះនៅលើ social media មានផលប៉ះពាល់យ៉ាងម៉េចខ្លះយើងត្រូវគិតទៅដល់ចំណុចមួយទៀតនៅក្នុងទីផ្សារសេរីនៅក្នុងពេលបច្ចុប្បន្នគឺមានការប្រកួតប្រជែងមានដៃគូប្រកួតប្រជែងមានក្រុមហ៊ុនមានផលិតផលមួយចំនួនដែលពួកគាត់ប្រហាក់ប្រហែលគ្នាជាមួយយើងតម្លៃប្រហាក់ប្រហែលគ្នាគុណភាពប្រហាក់ប្រហែលគ្នាស្តង់ដារប្រហាក់ប្រហែលគ្នាអញ្ចឹងសួរថានៅពេលដែលគាត់ឃើញអតិថិជននឹងឃើញយើងផុសរូបអតិថិជននឹងសួរថាពួកគាត់សប្បាយចិត្តទេគាត់សប្បាយចិត្តពីព្រោះអីរាល់ថ្ងៃដៃគូប្រកួតប្រជែងរបស់យើងគាត់តែងតែគិតពេលយប់ឡើងនៅពេលដែលគាត់មុនពេលចូលសម្រាប់គាត់គិតថាតើគួរធ្វើយ៉ាងម៉េចដើម្បីអាចទាញអតិថិជនពីក្រុមហ៊ុនមួយនោះពីកន្លែងមួយនោះឲ្យមកទិញកន្លែងយើងឬក៏ឲ្យមកទិញកន្លែងគាត់ពេលព្រឹកឡើងនៅពេលដែលគាត់ងើបឡើងនេះគាត់គិតថាតើគួរធ្វើយ៉ាងម៉េចដើម្បីអតិថិជនមកទិញកន្លែងគាត់បានគាត់ទាញយ៉ាងម៉េចគាត់ប្រើយុទ្ធសាស្ត្រយ៉ាងម៉េចវិធីសាស្ត្រយ៉ាងម៉េចដើម្បីគេមកទិញបានបាទអញ្ចឹងនៅពេលដែលយើងបង្ហាញទាំងអស់នោះជារឿងមួយដែលផ្ដល់ភាពងាយស្រួលទៅដល់ដៃគូប្រកួតប្រជែងរបស់គាត់ដើម្បីតាមរកឬក៏ស្វែងរកពីព្រោះរាល់ថ្ងៃនេះនៅលើ social media មានភាពងាយស្រួលណាស់យើងចង់រកនរណាម្នាក់យើងស្គាល់តែឈ្មោះឬក៏ពេលខ្លះយើងច្រឡំ tag ដាក់ឲ្យពួកគាត់យើងវាតែឈ្មោះទៅគឺវាលោតឲ្យរូបភាពរូបអីហ្នឹងគឺងាយស្រួលក្នុងការគេស្វែងរកដើម្បីគេធ្វើការបង្ហាញផលិតផលឬក៏សេវាកម្មទៅដល់ពួកគាត់ផងដែរអញ្ចឹងនេះគឺជារឿងមួយដែលយើងកំពុងតែធ្វើឲ្យអាជីវកម្មរបស់យើងធ្វើឲ្យអតិថិជនចាក់ចេញអំពី business របស់យើងចាក់ចេញអំពីក្រុមហ៊ុនឬក៏សេវាឈប់ប្រើប្រាស់ផលិតផលឬក៏សេវាកម្មរបស់យើងពីព្រោះនៅក្នុងអាជីវកម្មមួយដែលមានស្ថិរភាពគឺទាល់តែយើងមានអតិថិជនគ្រប់គ្រាន់ឧទាហរណ៍យើងមានអតិថិជន200នាក់ដែលគាត់កំពុងតែប្រើប្រាស់ឬកំពុងទិញអញ្ចឹងអតិថិជនទាំង200នាក់នេះឯងដែលកំពុងតែជួយជ្រោមជ្រែងឲ្យក្រុមហ៊ុនរបស់យើងដំណើរការទៅមុខចុះនៅពេលដែលគាត់ឈប់ទិញគាត់ចាក់ចេញពីយើងគាត់ទៅទិញកន្លែងថ្មីដែលគេបានធ្វើការផ្សព្វផ្សាយដែលគេបានប្រម៉ូទល្អជាងយើងគេមានការ take care គេមានការរក្សាការសម្ងាត់បាទឲ្យពួកគាត់បានល្អអញ្ចឹងពួកគាត់នឹងចាក់ចេញពីយើងហើយចូលទៅកន្លែងថ្មីអញ្ចឹងយើងនឹងបាត់បង់អតិថិជនអញ្ចឹង business របស់យើងចាប់ផ្ដើម low benefit គឺយើងចាប់ផ្ដើម low profit យើងចាប់ផ្ដើមប្រាក់ចំណូលរបស់យើងចាប់ផ្ដើមថយចុះបាទអញ្ចឹងក្នុងនាមយើងជាអ្នកលក់យើងត្រូវត្រឡប់មកវិញថាតើការដែលយើងផ្សព្វផ្សាយអតិថិជនរបស់យើងយើងយករូបភាពរបស់គាត់ទៅបង្ហោះនៅលើ social media នេះថាតើមានផលប៉ះពាល់យ៉ាងម៉េចខ្លះសម្រាប់ពួកគាត់ឬក៏ទទួលនូវផលចំណេញយ៉ាងម៉េចខ្លះនៅពេលដែលយើងបង្ហោះរូបភាពពួកគាត់ផងដែរនៅពេលដែលយើងយកទៅធ្វើការផ្សព្វផ្សាយផងដែរអញ្ចឹងក្នុងនាមយើងជាអ្នកលក់យើងត្រូវគិតអំពីចំណុចនេះពីព្រោះមិនមែនយើងលក់យើងចង់បានតែលុយតែម្យ៉ាងនោះទេមិនមែនយើងចង់បានលុយពីអតិថិជនតែម្យ៉ាងនោះទេបាទទី1គឺយើងជួយគាត់យើងជួយគាត់ឲ្យបានផលិតផលនៅសេវាឬក៏សេវាកម្មរបស់យើងនឹងទៅប្រើប្រាស់ទី2ជួយឲ្យពួកគាត់ទទួលបាននៅអត្ថប្រយោជន៍ទទួលបាននៅផលចំណេញទទួលបាននៅដំណោះស្រាយបាទបន្តមកទៀតគឺយើងជួយរក្សារាល់ការសម្ងាត់ពីព្រោះនៅពេលដែលយើងពិភាក្សានៅពេលដែលយើងធ្វើការប្រឹក្សាយោបល់ជាមួយគាត់នេះយើងមិនមែនត្រឹមតែលក់ទេយើងជាអ្នកប្រឹក្សាយោបល់មួយឲ្យគាត់រកដំណោះស្រាយល្អមួយឲ្យពួកគាត់អញ្ចឹងព័ត៌មានផ្ទាល់ខ្លួនមួយចំនួនរឿងរ៉ាវមួយចំនួននឹងចេញមកខាងក្រៅអញ្ចឹងយើងត្រូវជួយរក្សារឿងទាំងអស់នោះឲ្យបានល្អដើម្បីឲ្យអតិថិជនគាត់ជឿជាក់លើយើងហើយគាត់បន្តនៅជាមួយយើងពេលនោះឯងដែល business របស់យើងប្រាក់ចំណូលរបស់យើងមានភាពគង់វង្សមានភាពយូរវែងផងដែរបាទអរគុណច្រើនសម្រាប់ការចូលរួមតាមដានទស្សនាហើយនេះគឺជាគំនិតគឺជាការជួលឃើញរបស់ខ្ញុំនោះទេអញ្ចឹងសម្រាប់អស់លោកស្រីបងប្អូន
ដែលមានគំនិតឬក៏មានមតិយោបល់អីផ្សេងៗបងបងអាចខមមិននៅក្នុងការស្ថាបនាឬក៏នៅក្នុងការជួយជាគំនិតជួយជាមតិយោបល់ផ្សេងៗដើម្បីជួយទៅដល់បងបងអស់លោកលោកស្រីបងប្អូនយើងជាច្រើនដែលជាអ្នកលក់ដែលយើងកំពុងតែធ្វើនៅកិច្ចការងារមួយចំនួនឬក៏យើងធ្វើការផ្សព្វផ្សាយនៅការផ្សព្វផ្សាយមួយចំនួនដែលធ្វើឲ្យមានផលប៉ះពាល់ទៅដល់ខ្លួនឯងហើយប៉ះពាល់ទៅដល់អតិថិជនរបស់យើងទៀតអញ្ចឹងយើងកំពុងតែជួយទៅដល់ពួកគាត់ផងដែរអញ្ចឹងបងបងអាចខមមិននៅខាងក្រោមនេះដើម្បីជួយជាមតិយោបល់អរគុណច្រើនបាទជួបគ្នានៅវគ្គក្រោយតទៀតជាមួយខ្ញុំផងដែរបាទបាយបាយ